bán 你别笑。chút lan chút ấy ta phải vòng pịt ảnh số đây ông phụ minh đừng nghe bằng ngày này dương màu chụp nia chỉ mùi nâng Camry bà Son cầm pal bà chỉประเภท hybrid มาดอลแปลงผมดอนหายบาพลาเลยปีเบเดจัดใบหอกประมวยเชียประเภทหลุมดับลานสะอาดครอบบ่าออโต้เช็คประตูกอบยอมเรียบจำหายปีใบไงไอ้อมภูมิต่างๆเนี้ยบรรทัดโดยซาหลวงรัฐบาลทอดจูนอมภูมิต่างๆเนี้ยโดยไงนี่ยอมเมียนเปลเฉลี่ยประหารจูนอมภูมิต่างๆเนี้ยถือไอ้ยอดเมียนไอ้ถือประเจ้าเอาบานชานเทประเภทลานนี่คือยอมประเจ้าจูนอมภูมิต่างๆเนี้ยท่าตะเนียจูนอดเมียนบอกอดเมียนปะอดกัดต่อเตะบาตึกน้ำ50 บาทตึกนำบังคลาบันไดบังสัจได้บ่าอดเมียนปักบอลดอลกระลอกกระเลียดไอเตบ่ายัยปีออโต้เช็คคือออโต้เช็คลำดับกอบไว้บ่าจำยำดักในขนมวิดีโอจูนอมภูมิต่างออกเนี่ยบ่าประเภท full option ในกลางทมโป่งบ่มบ้วนไฮบริดบางตะโบลกับไอจดนะอมภูมิต่างออกเนี่ยบ่าพวกนี้ก็ไอจดสองข้างโดยบลายได้บ่าสันเจียยืงยัยปี option พวกการบรีนี่คือโดยบลายอย่างอันเมียนไอถือเรียบร้อยแบบอมภูมิต่างออกเนี่ยได้เนี่ยนี่วิปโอนบลายนะโอนบลายจังวิโจลเอาการบรีวิเมียนใบประเภทโดยนี้เมียนLE មាន XLE និងមាន hybrid បាទបើឡានមាន LE មាន XLE មាន LS មានអីចឹងទៅហ្នឹងហើយចឹងឡាននេះបើសិនជាខ្ញុំចង់បញ្ជាក់ប្រាប់ôngពូមីងទាំងអស់គ្នាមានតែប៉ុណ្្នឹងទេអត់មានអីត្រូវថែមថយច្រើនទេដោយសារឡាននៅឃ្លាំងអ្នកទាំងអស់គ្នាធ្លាប់ដឹងហើយបាទខ្ញុំកាត់ចូលសិតសឹងតែជាឡានស្អាតអត់មានបុកអត់មានប៉ះទេបើចំពោះទឹកថ្នាំដូចខ្ញុំធ្លាប់បញ្ជាក់ដែរគឺខ្ញុំអត់សូវជាសាញទេបាទឲ្យតែបាញ់លើសាច់ដែកបាទកុំឲ្យតែបាញ់ចូលទៅដល់ក្លុកកលៀតទ្វារឬក៏ប្លុកម៉ាស៊ីនប្លុកអីប៉ះរួញអីផ្សារឡើងវិញអីគឺអត់ទិញទេបាទចំពោះទឹកថ្នាំបច្ចុប្បន្ននេះឡានអាយុច្រើនដែរហើយអញ្ចឹងយើងពិបាកនឹងទិញបានទឹកថ្នាំសិនមកជុំថាកម្រមានណាôngពូមីងទាំងអស់គ្នាបាទកម្រមានបាទហើយមិនមែនថាมันមានទេគឺមានបាទឡានថ្នាំសិនមកជុំហ្នឹងឧទាហរណ៍ថាឡានសេរីទៀបអញ្ចឹងទៅ100គ្រឿងអីក៏មាន20គ្រឿង30គ្រឿងហើយដែរមិនមែនអត់សុទ្ធទេបាទបើសិនជាôngពូមីងទាំងអស់គ្នាចង់បានឡានស្អាតបាទពីឃ្លាំងអំដនôngពូមីងទាំងអស់គ្នាអាចមកកាន់ឃ្លាំងអំដនថ្ងៃនេះសុំរៀងយូរមួយខ្ញុំរៀងល្បីដែរណាខ្ញុំរៀងល្បីដែរសុំ review ចង់ review បាទចង់ review ទៅបាទទៅឡានអីមិនឥឡូវនៅចង់ល្បីដែរមែនបាទតែល្បីស្រាប់ហើយឥឡូវចង់ review ចឹងអ៊ំឈរមើល review មួយហ្នឹងបាទជម្រាបសួរôngពូមីងទាំងអស់គ្នាបាទខ្ញុំបាទអាដាមខ្ញុំបាទម្ចាស់ឃ្លាំងនៅហ្នឹងហ្មងខ្ញុំមេធំបើôngពូមីងចង់បានឡានស្អាតទេមករកការ៉ាស់ខ្ញុំផ្ទាល់បានមើលសិតឡានស្អាតទេបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះអាដាម review ឡានមួយ Camry 07បាទôngពូមីងទាំងអស់គ្នាបាទមើលជាប្រភេទឡានស្អាតអត់បុកអត់ប៉ះអត់កាត់តអត់ឆ្ងល់អត់រោពណ៌ប្រភេទ full ពេញអូតូកាពីតាប៉ង2បានអូនបាន你别笑。ជូតឡានជូតអីទៅប៉ែបងពីឯងចឹងអ៊ំពូមីងទាំងអស់គ្នាដែលចង់បានប្រភេទ Camry Hybrid មួយគ្រឿងនេះបាទអាចតាក់ទងតាមលេខទូរស័ព្ទដែលអំដនដាក់ជូនអាស័យដ្ឋានអំដននៅខាងលិចកម្មគោប្រហែលជា1គីឡូអរគុណអ៊ំពូមីងទាំងអស់គ្នាដែលតែងតែគាំទ្រឃ្លាំងអំដន